អង្គុយចុះអង្គជំរំរៀបការបន្តកិច្ចដំណើរការនីតិវិធីសំណាកាសំណាកាតទៅនេះឲ្យជំរះធ្វើសំណាកាស្ដាប់សក្ខីកម្មសាក់សី PTCW 1069ហើយអង្គជំរះសូមបញ្ជាក់ថាព័ត៌មានថ្មីដែលអង្គជំរះទទួលបាននឹងគឺសាក់សីរូបនេះមានមេធាវីប្រឹក្សាសាក់សីគឺលោកច័ន្ទសំបូរមន្ត្រីរដ្ឋបាលការអញ្ជើញសាក់សីរួមទាំងមេធាវីប្រឹក្សាសាក់សីមកកាន់កន្លែងប្រតិកម្មក្នុងបន្ទប់សំណាកាMr. President, if I may take the opportunity to raise the following issue with regard to this witness. During my preparation yesterday of this witness, and as a matter of fact also of PTCW 1070, I came to realize that the breadth and knowledge of this particular witness in relation to events is quite extensive.In the light of your earlier decision to plan 2 days for DCW 1065, who testified a few weeks ago, I feel it is important that we hear this witness longer than objected 1 day. So my request would be both in relation to this witness, but also in relation to TCW 1070, to plan at least 1 day in advance, meaning 2 days. Would you be satisfied to plan?Short comments by the parties, and then we can make a decision during the lunch break. Chẳng thật tao về cái đề tài tiết miên dù bao tham mạch đại tham bài dương bị bịa xa nộp về bài ngày trăng. Sa hạ về nhà dương khiêm dương khởi tham buổi thứ ngày gặp còn hai. Giang hỏi nó có chấp đoan bị bê này tối dương đừng ai đăng pin lập bờ này tham giang là haiไอ้ขยมมันจองเอาจำนายเปรียดเดิมใบโอ้บรรลัยเปรียดในกาจงมีแรงนิตย์ปัตย์ยึดขยมมันจุดตัวเตะจุดปูการเลือกหลังลอยเมตุปีกาเปียกได้นี่ pas d'objection du côté de la défense de Khmer Sampon บัลลูประเทศคือข้างยึดขยมอ่อนเป็นจุดตัวไว้เตะเมตุปีนำมุกอำนาจดำนำรับปะวันนี้ merci monsieur le président สมองคุณลูประเทศJ'avoue ne pas avoir entendu le début de l'intervention de mon frère car j'étais en train de chercher le canal en français, donc je n'ai pas compris la motivation derrière la demande de temps supplémentaire. Nous nous en rapportons à la procession de la Chambre. Nous avons eu la décision de la Chambre suprême de la Cour suprême par laquelle un certain nombre des théories de la défenseSur la rébellion et le rift, les mots me viennent en anglais, je m'en excuse, ont été quand même largement mis de côté par la Chambre suprême. Donc, je pense que bien évidemment, la Chambre doit avoir ça à l'esprit quand elle octroiera ou non le délai supplémentaire à l'équipe de Nunchia. Parce que nous avons compris de cette décision-là. Le cas de la défense et de Nunchia est quand même très, très...endommagé par cette décision, mais nous nous en reportons à l'appréciation de la Chambre. Bah, encore une, on y va, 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 on y va,รูปนี้ในกรอยปีลอาหารไทยตรังมันในท่านในจับดาวมันบงในสถานการณ์ในรัสเซียนี่สุดท้ายลูกสะใสตาลูกชมวยลูกไอ้ปรับยืนมาได้ทีบาทยมชมวยสินอังคนลูกสินอังตาลูกไงก้าวหนึ่งไงตีแค่ชั่นนำนาได้ลูกจำได้ทีថ្ងៃទី8ខែបានខែ3ខ្ញុំភ្លេចតែប៉ុន្តែដឹងថាឆ្នាំ57
1457បាទអរគុណហើយទីកន្លែងកំណើតរបស់លោកនៅទីកន្លែងណាដែរខ្ញុំបាទនៅភូមិសង្គមឃុំកុកគីសោមបច្ចុប្បន្នស្រុកស្វាយទៀបខេត្តស្វាយរៀងចុះទីលំនៅបច្ចុប្បន្នរបស់លោកតើលោករស់នៅទីកន្លែងណាបាទនៅភូមិឃុំណដែលភូមិសង្គមឃុំកុយសោមខេត្តស្វាយរៀងណដែលហើយលោកប្រកបមុខរបរអ្វីថប់ថ្ងៃនេះមុខរបរខ្ញុំបាទធ្វើស្រែឪពុកបង្កើតលោកឈ្មោះអីហើយម្ដាយបង្កើតរបស់លោកគាត់ឈ្មោះអីឪពុកបង្កើតខ្ញុំឈ្មោះជោះសេរីគាត់ស្លាប់ហើយម្ដាយនៅម្ដាយខ្ញុំឈ្មោះសិនប៉ែមនៅនឹងនៅរស់ម្ដាយឈ្មោះសិនប៉ែនឬក៏សិនប៉ែតសិនប៉ែមបាទសិនប៉ែមខ្ញុំយកតកូលម្ដាយបាទអរគុណចុះប្រពន្ធរបស់លោកឈ្មោះអីហើយលោកមានកូនប៉ុន្មានអ្នកមកតមកតឆ្លើយលឿនពេកចាំរងចាំក្បាលមីក្រូហ្វូនប្រតបត្តិការឲ្យភ្លឹងសញ្ញាក្រហមនៅក្បាលមីក្រូហ្វូននោះនៅនឹងនិយាយទៅដើម្បីទម្លែកមកលោកបានចែកចាយទៅដល់ភាគីពាក់ព័ន្ធរួមទាំងពិសេសទៅអ្នកបកប្រែភាសាដើម្បីបកប្រែភាសានៅចម្លើយរបស់លោកនឹងគឺទៅជាពីរភាសាផ្សេងទៀតបារាំងនិងអង់គ្លេសដែលភាសាទាំងបីនេះប្រើប្រាស់ជាផ្លូវការនៅអបតកនេះប្រពន្ធខ្ញុំបាទឈ្មោះឡុងសំអាតមានកូន5នាក់ខ្ញុំបាទបាទអរគុណហើយលោកសិនអឹងតាមរបាយការណ៍របស់ក្រុមជាសំណាកាការពិគ្រោះមិញថាតាមសមត្ថភាពដែលលោកអាចដឹងបានគឺលោកមិនមានជាប់ចំណងញាតិលោហិតក៏ញាតិពុនជាមួយនឹងជនជាប់ចោតនួនជានិងខៀវសំផនក៏ដូចជាបកគោលទាំងឡាយដែលត្រូវបានទទួលយកជាភាគីដើមម្ដងរដ្ឋបព្វនីក្នុងរឿងក្តីនេះទេតើរបាយការណ៍នេះពិតជាត្រឹមត្រូវដែរឬទេបាទបាយការណ៍ពិតជាត្រឹមត្រូវមែនខ្ញុំមិនបានជាប់សាច់ញាតិរបស់ជនជាប់ចោតនោះទេតើលោកបានធ្វើតំបន់នៅចំពោះមុខអ្នកតាតំបងដែកនៅពីខាងកើតសាលជំនុំជម្រះនេះហើយឬនៅមុននឹងចូលមកចំពោះមុខអង្គជម្រះនៅពេលនេះបាទខ្ញុំធ្វើការសម្បត់រួចហើយបាទអរគុណចប់តទៅនេះយើងប្រាប់អំពីសិទ្ធិនិងកណិយកិច្ចរបស់លោកក្នុងឋានៈលោកជាសាក្សីនៅចំពោះមុខអង្គជម្រះលោកសិនអឹងក្នុងឋានៈលោកជាសាក្សីនៅក្នុងកិច្ចដំណើរការសកម្មភាពចំពោះមុខអង្គជម្រះនេះលោកអាចបដិសេធក្នុងការឆ្លើយតបទៅនឹងសំណួរឬសូមឲ្យលោកធ្វើអត្ថាធិប្បាយរៀបរាប់ណាដែលនាំឲ្យដាក់ពីរដ្ឋភាពលើខ្លួនឯងសិទ្ធិមិនធ្វើថាខ័យកម្មប្រឆាំងនឹងខ្លួនឯងហើយអំពីករណីយកិច្ចលោកសិនអឹងលោកត្រូវតែឆ្លើយតបរាល់សំណួរទាំងឡាយដែលភាគីរាជក្រមនៃអង្គជំរះសួរចំពោះលោកលើកលែងតែសំណួរណាដែលនាំឲ្យចម្លើយតបរបស់លោកឬការអត្ថាធិប្បាយរៀបរាប់របស់លោកនាំឲ្យដាក់ពីរដ្ឋភាពលើខ្លួនឯងដោយយើងប្រាប់អំពីសិទ្ធិរបស់សាក្សីរួចហើយអមញ្ញមិននេះក្នុងឋានៈជាសាក្សីត្រូវតែឆ្លើយតែការណាដែលពិតដែលលោកបានដឹងបានឮបានឃើញបានចងចាំឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬក៏ធ្វើការសង្កេតដោយផ្ទាល់នៅព្រឹត្តិហេតុនៅហេតុការណ៍ទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភាគីឬជាក្រុមនៃអង្គជំនះសួរចំពោះលោកហើយលោកសាក្សីតើលោកបានធ្លាប់អាចផ្ដល់សក្ខីកម្មឬក៏ផ្ដល់កិច្ចសម្ភារជាមួយនឹងអ្នកស៊ើបអង្កេតនៃការចល័យថាក្រុមស៊ើបអង្កេតនៃអង្គជំរះវិតមាញ់ក្នុងតុលាការកម្ពុជាដែរឬទេក្នុងរយៈពេលកន្លងមកប
បាទអរគុណហើយនៅពេលនេះលោកបានទទួលជំនួយមេធាវីប្រឹក្សាដែលអង្គជំនះបានផ្ដល់ឲ្យតាមរយៈអង្គភាពកងពីសាក់សីនិងអ្នកជំនាញរួចហើយគឺមេធាវីប្រឹក្សាសាក់សីលោកច័ន្ទសម្បូរហើយដូចជាលោកបានលោកមេធាវីអង្គុយក្បែរលោកនៅហើយដើម្បីអភិភាក្សាក្នុងករណីចាំបាច់នៃសំណួរដែលមានការសង្ស័យថាជាសំណួរនាំឲ្យចម្លើយតបឬក៏ធ្វើអត្ថាធិប្បាយតបរបស់លោកដាក់បន្ទុកលើខ្លួនឯង បាទហើយដែលថានៅសល់ពេលវេលាបន្តិចបន្តួចប៉ុណ្ណោះនេះថ្ងៃនេះពេលនេះដូច្នេះក៏ដល់សំរមមនឹងសម្រាប់ថ្ងៃត្រង់ហើយអមមានប្រកាសសម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង 1 កន្លះរសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសន្និការមន្ត្រីរដ្ឋបាលការរំរងផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំតំណាងសាក់សីដល់សាក់សីរូបនេះនៅក្នុងឡុងពេលសម្រាប់ថ្ងៃត្រង់នឹងឲ្យអញ្ជើញគាត់រួមទាំងមេធាវីប្រឹក្សា
ខ្ញុំសូមអរគុណលោកប្រធាន។ដើម្បីកបឲ្យនាំខ្លួនគាត់ទៅចូលរួមសកម្មភាពនៅក្នុងបន្ទប់សកម្មភាពនេះវិញនៅរាជធានីនេះឲ្យបានមុនម៉ោង 1 កន្លះសម្រាប់ចុះ។